Hare Krishna.
តាមពីព្រះមេត្តាព្រះប្រាណនិងព្រះបញ្ញាតាមព្រះបញ្ញា
អាចារ្យប្រាក់ប្រាក់ជួយជួយទៅអង្គការហើយនឹងផងមិនបានទទួលប្រកាសទស្សនាដល់តៅទេស្ញាសញ្ញាមួយសម្រាប់ជួយសហគមន៍ប្រកាសនៅវត្តកំសាឲ្យបានប្រកាសជួយសហគមន៍ផងណាមុននឹងខ្ញុំប្រកាសណាប្រកាសពលជួយជួយដល់ប្រកាសរបស់ការថែរក្សានៅវត្តកំសាតែថែរក្សាដល់ខ្ញុំគុណគុណដល់ថែរក្សាដល់ប្រកាសព្រះរាជាទាំងឡាយជួយទៅបិទថែរក្សាអង្គភិបាលសាប្រជាការជួយប្រជាការទៅដែរអាចារ្យជួយប្រជាការនៅចិត្តទុកក្នុងជំនាន់ព្រឹកដូចជាជំនាន់ទៅតាមមូលជំនឿព្រះបតារាបបរាណចិត្តបច្ច័យទាំងឡាយគឺជួយរកតន្តាសំណាងសំណាក់របស់ទូរទស្សន៍ក៏អង្គតាមការណាត់ជួយជួយទៅតាមប្រតិបត្តិការទៅតាមមូលជំនឿអតោសថាចុពុមាតាទិវាមេទិមហន្តិកាបញ្ញាណោកណ្ណាចេរារាអន្តោសាសនាអតោសថាចុពុមាតាទិវាមេទិមហន្តិកាបញ្ញាអ្នកទូ
ាទៅសម្រាប់ដែរលោកប្រធានអាចទៅណាបាទខ្ញុំហៅអាជួយទៅលោកប្រធានហៅកណាសាធុសាធុទៅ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 ទ